សួស្តីប្រូនទាំងអស់គ្នាថ្ងៃនេះវិលជួបខ្ញុំសាជាថ្មីជាមួយនឹង Game Lu Survivor ទាំងអស់គ្នាហើយថ្ងៃនេះដែរខ្ញុំចង់និយាយថានេះជាលើកដំបូងរបស់ខ្ញុំលេង Lu Survivor លើកដំបូងនេះហើយសូមទស្សនាវីដេអូប្រូអ៊ីនធើទាំងអស់គ្នាអ្នកដែលបានទស្សនាសូមចូលចុច Subscribe ហើយនឹងចុចសញ្ញាកណ្ដឹងផងដើម្បីទទួលបានវីដេអូថ្មីថ្មីតទៅមុខទៀតហើយថ្ងៃនេះដែរខ្ញុំចង់និយាយថានេះជារឿងរបស់របស់ខ្ញុំហ្នឹងរូអស្វៃវើលេងនេះហើយ hero ក៏អត់មានអីដើម្បីទាំងអស់គ្នាមើលទៅសម្បីតាកាអត់មានទេកាវាមានតែរបស់ free តិចតួចនេះកាហៀងច្រើនតែខោគឺ no no ដោយអត់មានចឹងថ្ងៃហ្នឹងយើងចូលត្រីរួចអស់ Spider ទាំងអស់គ្នាមកចង់នឹងថាអ្នកដែលវិញក្នុងវងសហការប៉ុណ្ណាគោលេងសូឡូតែឯងទេថ្ងៃហ្នឹងបាទប្រូទាំងអស់គ្នាអត់ទាន់យល់ថាអូដែលគេយកខៅថ្មីថ្មីបុកលុយយកខៅអីយក hero ល្បីល្បីខ្ញុំអត់ទៅស្គាល់ដឹងណាព្រោះនេះជាលើកដំបូងរបស់ខ្ញុំឯងតែតាមពិតទៅនេះ hero របស់ខ្ញុំថ្មីហ៎ hero របស់អីសំទោសប្រូទាំងអស់គ្នាផងព្រោះអត់មាន wifi លេងហើយ internet វារៀង slow មែនទេចុះ update ថ្មីទៀតwow wow update ថ្មីនេះ concert មែននេះ concert របស់លោកអូយ៉ាងសង្ឃឹមថាប្រូទាំងអស់គ្នាប្រហែលជាបាន update ថ្មីទាំងអស់គ្នាព្រោះតាមផ្លូវនេះមើលណាណាតាមផ្លូវទាំងអស់រីសិបប៉ោហើយនេះអូខានចូលយូរលេងចូលមើលម្ដងលេងលេងដូចកុំតន្ត្រីហ្នឹងអូអីចូលដល់ណាណាចេះអាប្រូសុំចុះទៅនេះមកចាំខ្ញុំខ្ញុំសុំចុះណាមកโอเค
บานคณีบาดมีแต่กรอบไปอัดมีนกับเกลือบานบอสเล่นพ่อเล่นประมวยเคลหายชิมสักนักมวยปิ้งหมดt ô i chết kinh phong lên bàn m á u lên thế m ọ i áo vậy rồi hai được m ọ i áo mà nhỉ nụ thì lan mới dừng
cái đó sang được luôn xa xóm cái khác đạp lối quá này ơ đi gặp bạn nữa ơ wow chanh chanh đã rất sạch mà rồi nhanh nhanh đâu 10 kỳ mỗi trong đi on